ានរឿងអ្វីថ្ងៃចូលឆ្នាំចិនប៉ូលីសមកពេញផ្ទះមេសុកសុភាអស់លោកអ្នកនាងនិងប្រិមិត្តដែលនិយមតាមដានព័ត៌មាននៅតាមបណ្ដាញសង្គម YouTube ជាទីមេត្រីនៅពេលនេះសូមជូននៅព័ត៌មានទាក់ទងទៅនឹងតារាសិល្បៈមួយវងចាគឺអ្នកនាងមេសុកសុភាស្មានតែមានរឿងអីតាមពិតគឺបែបនេះសោះសិល្បៈការនីចម្រៀងស្រីដ៏ល្បីឈ្មោះគឺអ្នកនាងមាសសុកសុភាដែលបងប្អូនប្រជាពលរដ្ឋជាច្រើនគឺបានស្គាល់និងបានដឹងអំពីសមត្ថភាពនៅក្នុងការបកស្រាយនៅបទចម្រៀងរបស់អ្នកនាងដែលបានច្រើនទម្រង់និងទទួលបានការគាំទ្រខ្លាំងពីគ្រប់មជ្ឈដ្ឋានជាពិសេសគឺពីសំណាក់แฟนតរបស់នាងតែម្ដងយ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃគឺពីសំណាក់แฟนតរបស់នាងតែម្ដងយ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃនឹងបានធ្វើឲ្យแฟนមួយចំនួនមានការភ័យជាខ្លាំងក្រោយពេលដែលអ្នកនាងបានបង្ហោះវីដេអូមួយនៅលើបណ្ដាញសង្គម TikTok ដែលនៅក្នុងវីដេអូនេះដែរគឺមានវត្តមានរបស់កម្លាំងសមត្ថកិច្ចជាច្រើនបានមកផ្ទះរបស់អ្នកនាងមានចាំមើលទៅគឺដូចជាមានសភាពចាំមករកចាប់នៅណាម្នាក់អញ្ចឹងតែរឿងដែលនឹកស្មានមិនដល់នោះគឺថាលោកប៉ូលីសទាំងអស់នោះគឺបែរជាមកទទួលយកអាំងប៉ាវពីក្រុមគ្រួសាររបស់អ្នកនាងមានសុខសោភាទៅវិញចានេះគឺជាចាទង្វើមួយដ៏ល្អផងដែរចារបស់តារាចម្រៀងស្រីរូបនេះដែលក្នុងឱកាសពិធីបុណ្យចូលឆ្នាំចាប្រពៃណីចិនគឺអ្នកនាងបានជូនអាំងប៉ាវចាដែលជាអធិការជូនទៅដល់បងប៉ូលីសដែលខិតខំបំពេញការងារចារបស់គាត់យ៉ាងមមាញឹកជារៀងរាល់ថ្ងៃចាអញ្ចឹងបានអាំងប៉ាវម្នាក់មួយចាម្នាក់គឺពិតជាសប្បាយរីករាយមិនខាននោះទេចាចឹងគឺអ្វីដែលលោកអ្នកចាមានការប្រួយបារម្ភស្មានថាមានរឿងអីចាឃើញប៉ូលីសមកពេញផ្ទះព្រៀបបែបនេះចាអញ្ចឹងតាមពិតទៅគឺមកទទួលអាំងប៉ាវនោះទេចាចាអញ្ចឹងយើងមានវីដេអូឃ្លីបខ្លីមួយនៅខាងចុងផងដែរចាសូមកុំភ្លេចទស្សនាទាំងអស់គ្នាណាចាមុននឹងចាក់ចូលនេះខ្ញុំក៏សូមចាអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកសូមកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពីឆ្នាំនេះខ្ញុំជាបន្តទៀតនៅក្នុង